โนมองทางในก็เป็นป่าน้ำตาคลอรันทดท้อน้ำตารินสิ้นหนทางบังเทนบงบังเทนบงแน่นะเตอร์เปรปអ្នកពេជ្រយើងប្រាប់ហើយថាកុំឲ្យដាស់យើងចាំយកភ្នាក់ដល់ខ្លួនឯងណាអូបន្ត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 ចង់ទៅណែអងឯងឯងនេះថ្ងៃត្រង់ហើយណាក្រាបទូលហានេះថ្ងៃខ្ពស់ពិតមែនទេអញ្ចឹងបានជាក្តៅពេជ្រទៅរកទឹកឲ្យយើងបន្តិចមកអាយបធូរឲ្យទូបង្គំទៅរកទឹកណែណាទៅទូបង្គំអត់មានដៃមានជើងមានតែចំមោះជើងទៅរកទឹកបានមកពីណាទៅក្រាបទូលទូបង្គំជាសេះណាទូបង្គំអាចជាសេះក៏គិតឃើញដែរនៅពេលដែលបានទឹកហើយនោះតែទូបង្គំបានស្អីដងជើងមកថ្វាយដល់ព្រះអង្គទៅបើទូបង្គំគ្មានដៃគ្មានអីផងហ្នឹងសូមព្រះអង្គពិចារណាមើលសត្វសេះណាមានតែជើងទេអត់មានដៃទេតើឲ្យទូបង្គំនឹងធ្វើយ៉ាងម៉េចបានទឹកមកដល់ថ្វាយព្រះអង្គទៅគាត់តែមានព្រះតម្រៃផងអញ្ចឹងឯងធ្វើជាមនុស្សទៅឯងប្រងចង់ឲ្យទូបង្គំនឹងក្លាយទៅជាមនុស្សអញ្ចឹងមែនទេប្រងនេះយើងបានប្រាប់ឯងហើយតើឲ្យឯងធ្វើជាមនុស្សហេតុអីក៏ឯងមិនធ្វើលោកគ្រូបានប្រាប់ថាបើឯងចង់ធ្វើជាមនុស្សនោះយើងប្រាប់ក៏បានដែរអូយបើបងចង់ឲ្យទូបង្គំក្លាយទៅជាមនុស្សហ្នឹងសែមុនគេថាភ្លាមទៅក្រាបទូលទូបង្គំចង់ដែរហ្នឹងក្លាយទៅជាមនុស្សភ្លាមអូអាចារ្យណាក្លាយទៅជាមនុស្សហើយក្លាយទៅជាមនុស្សហើយសบายចិត្តណាកូមីនអាយអាយតរទឹកឲ្យយើងផឹកបានដែរទេហ៎ហេបាញ់ចឹងទូបង្គំទៅហើយប្អូនទី2ប្អូនទី3ធីបនថារត់ចេញពីវាំងហើយចុះព្រួយប្រតិយធ្វើអីទៅម្ចាស់បងសម្ដេចមីងធីបនថាបាត់ទៅនេះគឺដើមហេតុចេញមកពីពួកយើងនេះយើងមិនខ្លាចក្រែងថាព្រះបិតាគ្រត់នឹងពួកយើងទេអីព្រះមេស៊ីម៉ាឡៃធីបនថារត់ចេញទៅដោយខ្លួនឯងទេណាបើយើងធ្វើពើថាមិនដឹងរឿងអីហើយនោះអ្នកណាមកទម្លាក់កំហុសឲ្យយើងបានឯងកុំភ្លេចអីសោះនេះទឹកភ្នែកហើយនឹងមាយាស្ត្រីនេះຕົកធ្វើអីមិនចេះយកមកប្រើទេឈប់ព្រះកសែងទៀតទៅសវណ្ណាអូនធ្វើបែបនេះយើងកាន់តែមិនស្រួលបន្តិចហើយម្ចាស់បងព្រះពោខ្ញុំម្ចាស់បារម្ភពីបុតខ្លាំងណាស់បងក៏បារម្ភដែរបងឲ្យគេតាមរស់ហើយតើតើអាចជួបបុតជើងទេព្រះពោធីបមិនថានៅក្មេងទៅជាមួយនឹងភីលៀងម្នាក់ភីលៀងម្នាក់ក្មេងម្នាក់ព្រមនឹងសេះមួយក្បាលប្រហែលជាទៅណាមិនឆ្ងាយទេមិនលើសពីមួយថ្ងៃទេពួកទាហាននឹងនាំធីបមន្ថាមកវិញហើយប៉ាត់មែនណាព្រះរាជាព្រះអង្គជាមកដល់ហើយគេស្លាប់បាត់ទៅហើយក្រាបទូលទូបង្គំបានជួបសារសពនៅឯជានគរឯដល់ក្រាបទូលចុះទេមន្តានោះទូបង្គំបញ្ជាឲ្យទៅហេតតាប្រកហើយតែមិនទាន់ជួបព្រះរាជា
สายนพระฤาษีให้จอดเทพบรรทาไว้หนูไอ้นาเทพบรรทาหนูพระปอเทพบรรทาบัดเมียดาเทพบรรทาบัดเมียดาเทพบรรทามาจับบองเทพบรรทาบัดเมียดาซอยอสนิตนะสุวรรณะเจี๊ยบเปรโป้บัตรบางยืงตาการไอ้ได้รออตีมื่นเมื่อเจงตามโรคไห้นะแบบชื่อมันไอ้ตีตาตาสายหยุดก็เนยตาสลับได้เปรโป้มาจับบองเปรโป้มาจับบองมาจับบองเปรโป้มาจับบองมาจับบองชมทิพย์บอลทาทิพย์บอลทามาจับโอนពួកនាងមិនបាច់មកបង្អួតរឿងហើយបង្ហូតទឹកភ្នែកនោះទេយើងមិនជឿសម្ដីពួកនាងនិយាយទៀតទេបាត់ខ្ញុំម្ចាស់បងព្រះពោពួកខ្ញុំម្ចាស់បារម្ភណាព្រះពោនាងបារម្ភខ្លួនឯងទៅវិញទេពួកឯង3នាក់នេះបារម្ភខ្លួនឯងហើយនឹងកូនខ្លាចយើងមិនស្រឡាញ់មែនទេហ៎ព្រះបិតាព្រះបិតាអស្ឡាញ់ទីបនថាជាអ្នកណាអ្នកណាពួកឯងរួមគ្នាធ្វើបាបប្អូនមិនមែនដែរទេពួកនេះគឺថាយើងមិនដឹងទេហ៎ព្រោះតែការចំណាយដន្តីនិងអាត្មានិយមទៅគិតអាក្រក់ដាក់កំហុសប្អូនគេជាប្អូនបង្កើតសោះនៅទម្លាក់កំហុសដល់ថ្នាក់នេះពេលនេះទីបនថាតាមតរុកធិនវងបើសិនជានាងកើតអីទៅនោះយើងមិនអត់អន់ឲ្យពួកឯងដូចគ្នាម្ចាស់បងព្រះពោខ្ញុំម្ចាស់ខោទៅហើយសូមឲ្យតារាជាទៀនតោឲ្យពួកខ្ញុំម្ចាស់ផងមែនទេព្រះរាជាបានបើពួកនាងសុំទៅហើយយើងនឹងឲ្យហើយពួកនាងចាំទុកណាបើសិនជាទេពមិនថាមិនត្រឡប់មកវិញនោះហាមពួកនាងកុំឲ្យយើងឃើញមុខទៀតបើសិនជាទៅផ្លូវកោងច្រើនថ្ងៃណាស់តម្រុំទៅដល់នគររតនាត្រឹមតែ6នាទីគឺអាចទៅទាន់ហើយព្រះរាជាបុត្រទោះបីជាលឿនយ៉ាងណាក៏វាយឺតជាងចិត្តយើងទៅទៀតឯងបែរចឹងគួរធ្វើយ៉ាងបាច់ទៅព្រះរាជាបុត្រគិតធ្វើយ៉ាងបាច់ទៅហោះទៅល្អជាងពីជីហោះទៅហើយបែរចឹងទៅហើយព្រះរាជាបុត្រมนทาเดินพุงไพรใจระทึกไม่คาดนึกเจอเสือสิงกระทิงป่าสัตว์ดุร้ายในพุงไพรไกลพารางอาจขบข้ากัดแทะกินซึ่งดวงใจด้วยยังเยาว์พระพันศาเสนารักเจนกระจักเจ้าตาเนินสลาย
ได้อยู่รอในพงพีเสียแรงรักตาช่วยทองมันบ้านเตะประเมย์ประในคลงสลับหายเนี่ยได้สลับหายเมียเนี่ยนะฮะอาจุยเกยไอรัวลังเวงบ้านเตะกราบไปเตะวดานเนี่ยเลือดทานซัวตรงใบตาตาปนอหายประเมย์ไซยุนเตะวดานเนี่ยเลือดทานซัวปัดจะจุยบ้านปัดเมย์เตะวดาบ้องทานอวงรวยไปสลัมประตาเตะวดามาจุยเตะวดาปัดจีเมนปัดเมนอาลูกเตะวดาเปรปเปรติดาตรงสมจุยเดียดหายกราบตูลนี่สมจะเลือกตีปีให้นะโดยฉันหายยังเพื่อแต่จุยดาวเทียมมันท้าไอ้ในขาบอกน้องเปชีอ่ะปิจูคลังนะกราบตูลปิจูยังไม่เต้ตูบังกลมกระทาปลายเชี่ยมันตอนเตะกราบตูลเมื่อแต่ปิจูคลังนะกราบตูลมีบ่ให้เปชีกระทายังไม่เตะกราบตูลสองหมอบอกคลังนะไม่ขาดเปิดแบบนี้เธอไอ้เปชีตัวยังไม่เตะกราบตูลมาสันเชี่ยตูมันตอนเตะประกันชีวิตบ่ให้ตูบังกลมกระทากูตายเป็นเตี๊ยบจอดในตัวกราบตูลโอ้ยสาบเลยนะไอ้เต้าไอ้เต้าให้ประเดี๋ยวจะมาจึงกูแต่จอดตะกร้าวิ่งเต็มนี่มันจึงมีบ่ให้ก็มันใหญ่จังชับจอดเต้าให้เต้าให้ประเดี๋ยวจะมาตาพิชัวไปเต้าบ้านเจ็บซาพเนกดอกถนัดนี่ชับตะมกเต้าไปจีตุ้มก็มันด้วยจีออกกำลังคลังนะครับตูลนี่ไอ้หอดให้ไอ้แต่ตัวชาหน้ากระดอยนำใบประเดี๋ยวบดตู้บังคุมออกกำลังปนากระดอยเต้าแต่เต้าได้กราบตู้หล่อจังยังแต่หมกเตี้ยเต้าให้กราบตู้ตาเวกเก็บชูไอเต้าตู้บังคุมก็มันนั่งไหนขังเวกขมิ้นขังกรามขมิ้นนู่ไอ้ถ้วยจังไม่เต้ากราบตู้วิบวับจังเก็บชูคลังแม่นกราบตู้จกกรามสันเต้กราบตู้ใบเจ้ากรามคือกรามใดให้ไอ้นี่ถึงใหญ่ประเดี๋ยประดาจอดเตะบานได้ไหมบานตาครับตูลตู้บังกลมทัวบานฉับตาเต้เนตตาไว้ครับตูลไอ้ย่อจอดคลังนะครับตูลมันกลัวเต้คลายมีกลัวถนัดครับตูลหลงเงิดดอลลายครับตูลตู้ทัวจังไม่ต้องครับตูล
ព្រះរាជបុត្រភ្ជុះងឹតទឹកងឹតដីតែម្ដងហើយតតមកចោះអាយោទៅអាយោនេះយើងកំពុងទៅក្រុងសាលីណាពេលជិះបិទបែរហើយក្រាបទូលបើសិនតែជិះចេះតែសម្រុកចូលទៅទៀតនោះប្រកាសជាមានគ្រោះថ្នាក់ជាមិនខានទេក្រាបទូលគួរតែដកថយសិនតែក្រាបទូលមែនហើយនេះវាមិនមែនព្យុះធម្មតាទេត្រឹមត្រូវហើយធនវងនេះគឺជាព្យុះដែលជាមិនមកជាទេព្រះរាជមន្តចាប់ដើមស្លាប់វិញហើយស្ងាត់ព្យុះហើយប៉ិនមែនហើយនេះគឺជាផ្លូវទៅក្រុងនគរសាលីហើយមែនទេពាជីអរិយមួយក៏ព្យុះនឹងចង់ឲ្យព្រះរាជមន្តនឹងត្រឡប់ទៅនគរព្រំសារីម្ដងទៀតក្រាបទូលឲ្យត្រឡប់ទៅវិញធ្វើអីហ៎អោព្រះរាជមន្តសង្ស័យតែភ្លេចអ្វីមួយយ៉ាងហើយឬមួយក៏ត្រូវការឲ្យព្រះរាជមន្តត្រឡប់ទៅអីចុករបស់នោះមកតាមយើងមិនភ្លេចអីទេអោព្រះរាជបណ្ណភ្លេចព្រះនាងធីមុនឋាននោះអីកំពុលឈ្មោះក្មេងអក្រក់ម្នាក់នោះយើងរកកន្លែងសម្រាប់សិនទៅពេលជីហើយយើងនឹងទៅនគររតនាក្រាមទូលព្រះរាជបណ្ណអេសំលេងជុំនេះដូចជាមានប្រភ្នូលថាមិនល្អសោះហើយធីមុនថាបងធនវងព្រះនាងបានការសុំរបស់ព្រះនាងធីមុនថាបងធនវងធីមុនថានេះនាងនាងតាមយើងមកតើនាងមកដោយរបៀបណាទៅទេវតានៅព្រះពងទេវតាប្រកបជួយជួយឲ្យអូនបានជួបជាមួយបងទៅនៅវងព្រះអូនសុំវោឲ្យទេវតាជួយនឹងនេះអេទូបង្គំនេះគិតមិនខុសមែនអោះជុះនោះសង្ស័យតារារាំងព្រះរាជបុត្រនឹងឲ្យមកជួបព្រះធីតាធីមុនថានេះហើយហើយសង្ស័យតែទេវតាជាអ្នកប្រទានឲ្យហើយយើងក៏សប្បាយចិនលោកទេវតាពិតជាចិត្តល្អមែនទេវតាចេះដឹងរឿងមនុស្សណាលោកមិនដឹងអ្វីជាអ្វីនោះទេអ្នកណាយ៉ាងម៉េចហេតុអីក៏ថាមិនដឹងថាប្រអងយ៉ាងម៉េចនោះទេពមន្តាបើសិនជាទេវតាដឹងថានេះអាក្រក់ប៉ុណ្ណានោះ
គេពិតជាមិនជួយនឹងទេហើយព្រះរាជបណ្ឌាទូបង្គំគិតថាព្រះទេវតាជួយពិតមែនហើយអញ្ចឹងទេវតាជួយមនុស្សមិនល្អអាទេវតាក៏ធ្វើមិនត្រូវដែរអាយ៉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 ាឯព្រះរាជបណ្ឌក៏មានព្រះបន្ទូលបែបនេះអីបើទេវតាណាធ្វើបែបនេះយើងធនវងយើងមិនគោរពនោះទេប្រហើនណាស់បំពេញឋានសួគ៌ត្រូវមានទោសធ្ងន់ណាស់ក្រាបទូលព្រះធនវងអង្គនេះមានអំណត់អួតអាងគិតថាខ្លួនមានវិជ្ជាពូកែខ្លាំងខ្លានណាស់រេសីត្រង់នៅខ្ពស់យើងមិនអាចធ្វើឲ្យត្រង់បាននោះទេបារេសីត្រង់ចេះពេលណាត្រង់នឹងមានទោសនៅពេលនោះហើយដល់ពេលនោះត្រង់ពិតជាងវល់កជើងឲ្យជួយជំនខានធនវងអើយអនិច្ចាសង្ខាព្រះរាជបុត្រហេតុអីក៏ធ្វើបាបព្រះនាងមកឋានៈហ្នឹងធ្វើចឹងដូចជាជ្រុលពេកហើយព្រះរាជបុត្របាត់ធោអើយមានដឹងខ្លះទេព្រះរាជបុត្រមាញ់មិញព្រះអង្គមានព្រះបន្ទូលយ៉ាងណាទៅព្រះអង្គចង់មានន័យថាយ៉ាងម៉េចពាជីអើគឺមិញនេះព្រះអង្គបំពេញឋានសួគ៌មិនកោតខ្លាចអ្វីបន្តិចសោះហើយក្រាបទូលបើទេវតាធ្វើមិនត្រូវឲ្យយើងមិនបំពេញយ៉ាងម៉េចទៅអាយ៉ាវីវោហើយអាម៉ែឯងមានសំឡេងស្អីគេមកអឺអេនោះនោះនៅខាងនោះបាត់ធោអើយជាមនុស្សរបស់នគរព្រំសរៃតាថ្វាយបង្គំព្រះរាជបុត្រព្រះធីតាទូបង្គំត្រេកអរខ្លាំងណាស់ដែលបានជួយព្រះធីតាព្រះរាជបុត្រព្រះករុណាទ្រង់មានកង្វល់ចំពោះព្រះធីតាខ្លាំងណាស់សូមយាងព្រះអង្គនិងព្រះធីតាចូលព្រះនគរវិញបានទេក្រាបទូលលោកមេតោលោកនាំព្រះធីតារបស់លោកទៅបញ្ចុះចំណែកយើងទៅនគររតនាវិញកុំទៅចោលអូនអីនេះបងតនវងឆាប់ឡើងយើងធីបមិនថាមិនដេញទេព្រះពងបងតនវងត្រូវតែត្រឡប់ទៅនគរព្រំសាលីសិនយើងមិនទៅនគរសាលីទេយើងទៅនគររតនាបានចឹងនាំអូនទៅផងទៅព្រះពងទេបងតនវងកុំទៅចោលអូនអីនេះបងតនវងឆាប់ឡើងយើងធីបមិនថាមិនឡើងទេបងតនវងត្រូវត្រឡប់ទៅនគរព្រំសាលីវិញយើងមិនទៅនគរសាលីទេយើងទៅនគររតនាបានចឹងនាំអូនទៅផងទៅព្រះពងទេបងតនវងបងតនវងចិត្តអាក្រក់បងតនវងអើយព្រះរាជបុត្រព្រះរាជបុត្រហេតុអីក៏ធ្វើបាបព្រះធីតាដល់ឋានៈនេះព្រះរាជបុត្រឆាប់ត្រឡប់ទៅវិញទៅធ្វើមិនថាគួរតែដល់ព្រះធីតាតើតើបងតនវងលើកទៅឲ្យអូនសិនបានយើងនឹងលើកលែងទោសឲ្យនាងពេញចិត្តហើយណាបើពេញចិត្តហើយឆាប់ត្រឡប់ទៅវិញទៅអត់ទេព្រះពរអូនអត់ទៅវិញទេនាងរឹងរូសណាស់ធីបមិនថាអូនអត់ដឹងទេតែមកពីបងនៅតែខឹងអូនបងនៅតែខឹងអូននៅឡើយទេសូមថ្វាយបង្គំព្រះរាជបុត្រសូមព្រះរាជបុត្រយើងចូលនគរព្រំលោកមេតបយើងបានប្រាប់ហើយតើថាយើងមិនទៅនគរសាលីទេចំណែកលោកយើងព្រះធីតារបស់លោកទៅវិញចុះក្រាបទូលលោកត្រឡប់ទៅទូលព្រះបិតានិងព្រះមេដារបស់យើងនេះចង់ឲ្យទូលបង្គំទូលថ្វាយចាំមិនទៅក្រាបទូលក្រាបទូល
មួយបងតានៅវងណាព្រះបងអើខ្ញុំម្ចាស់តែដែរផងទៅនាំនាងត្រឡប់ទៅវិញចុះលោកមេតបបបិទ្ធព្រះអង្គទូបង្គំធ្វើបែបនេះមិនបានទេក្រាទូលហេតុអីក៏មិនបានគ្រាន់តែនាំក្មេងម្នាក់ទៅវិញតែប៉ុណ្ណោះអឺនេះមិនមែនជាក្មេងធម្មតាទេជាបុត្រព្រះមហាក្សត្រអឺបើសិនជាប្រនាងមិនជាងទៅទេគ្មានអ្នកណាបង្ខំឲ្យប្រនាងជាងបានទេក្រាទូលតាមច្បាប់របស់នគរព្រំសាលីនេះជាបុត្រមហាក្សត្របើបរោះណាមានស័ក្តិតូចទៀតមិនអាចប៉ះពាល់បានទេសូម្បីតែចុងកញ្ចក់ក្រាបទូលលោកចង់ឲ្យយើងធ្វើម៉េចអឺគឺអញ្ចេះទេក្រាបទូលព្រះអង្គអឺប្រនាងជាព្រះរាជគុណនឹងរបស់ព្រះអង្គបើសិនជាព្រះអង្គនាំទៅក៏មិនខាតបងអ្វីដែរក្រាបទូលអឺសូមេតាអនុដល់ព្រះធីតាទូលផងចុះក្រាបទូលទូបង្គំមួនម៉ែតទូបង្គំនឹងទៅនគរព្រំសាលីដើម្បីទូលដល់ព្រះករណាថាប្រនាងទូលបានយាងទៅជាមួយព្រះរាជបុត្រធនវងក្រាទូលបងធនវងឲ្យយើងទៅដែរហេលោកមែនក្រាទូលព្រះអង្គមានមេត្តាដល់ប្រនាងទូលឲ្យក្រាទូលយើងសប្បាយចិត្តដល់ហើយលោកមែនលោកត្រឡប់ទៅទូលព្រះបិតានិងព្រះមេត្តារបស់យើងនេះថាមិនបាច់បារម្ភពីយើងទេបងធនវងត្រឡប់មកស្លាញ់យើងដូចមុនហើយបងធនវងធីបមន្តាលោកបៃតងមេតបានប្រាប់ថាញៀងជាសម្ដីញុះញង់បងរបស់នាងដើម្បីធ្វើបាបយើងអូនសុំទោសអូនខុសហើយធីមុនថាយើងស្មានថាជាក្មេងឆ្លាតតែទីបំផុតនាងគឺជាក្មេងល្ងង់ប៉ុណ្ណោះអេអេព្រះរតក្រាបទូលពធអើយបែបបងឲ្យភ្លាមទៅពេលជីយើងនឹងបដៅក្មេងល្ងង់ម្នាក់នេះធីបមន្តានាងធ្វើឲ្យយើងបិះតែនឹងស្លាប់ព្រោះនាងចិត្តទន់ជឿពាក្យញុះញង់របស់គេគិតឲ្យជ្រៅទៅហេតុអីក៏ចិត្តរបស់នាងពឹសពុលម្ល៉េះអូយព្រះរាជបុត្រចិត្តអាក្រក់ចិត្តខ្មៅខឹងនឹងអូនត្រង់នៅតែខឹងខ្ញុំម្ចាស់ទៀតមែនទេធីបមន្តានាងតាមយើងមកធ្វើស្អីហ៎អើយគ្រាន់តែបណ្ដឹកចាំបាច់កំហុសដែរនាងស្រឡាញ់យើងតើនាងស្រឡាញ់ពិតទេធីមន្តាព្រះពរអូនស្រឡាញ់បងធនវងខ្លាំងជាទីបំផុតខ្ញុំម្ចាស់ទូលថ្វាយទាំងព្រះបិតានិងព្រះមាតារួចហើយព្រះពរហេល្អត្រូវតាមពិសោធន៍សិនត្រឹមតែពាក្យសម្ដីរបស់នាងយើងគ្មានថ្ងៃជឿនាងទៀតទេហើយព្រះរាជបុណ្យចង់ពិសោធន៍បែបណាទៅក្រាបទូលមកជាមួយយើងអូយព្រះធីតាតូចឈឺជើងព្រះរាជបុណ្យបីទៅបីទៅបីទៅធីមន្តាបើសិនជានាងចង់ទៅជាមួយយើងនាងត្រូវធ្វើតាមយើង3យ៉ាងបើសិនជានាងធ្វើបានយើងនឹងនាំនាងទៅដែរបើសិនជានាងមិនព្រមយើងនឹងមកជូននាងទៅនគររបស់នាងវិញបងធនវងចង់ឲ្យអូនធ្វើអីអូនធ្វើបានតាមបងធនវងបញ្ជាបានគ្រប់យ៉ាងព្រះពរល្អស្ដាប់ណាទី1យើងត្រូវការឲ្យនាងធ្វើជាមនុស្សគោ
អេប្រទេសជាបណ្ដាយកប្រទេសដាបត្តនាហើយអេទូបង្គំដូចមានការសោកស្ដាយដែរអាដូច្នេះទូបង្គំចង់ចូលមើលបន្តិចមើលអីតែបើឃើញថាអាចជួយអ្វីបានទៅបើយើងជាសេះបែបនេះបាត់ធោអើយអាយអូនធ្វើកោធ្វើកោយ៉ាងម៉េចទៅព្រះពូនាងមិនបាច់និយាយរោគអ្នកណាទាំងអស់ទោះបីជាមានគេនិយាយរោគនាងក៏ដោយនាងស្ដាប់បានតែហាមនិយាយអ្វីតវិញដឹងដែរទេហេតុអីបានជាយើងឲ្យនាងធ្វើកោមិនដឹងទេព្រះពូយើងត្រូវការភាពអត់ធ្មត់របស់នាងយើងចង់ដឹងថានាងមានភាពអត់ធ្មត់ដល់កម្រិតណាបើសិនជានាងអត់ធ្មត់ដល់កម្រិតដែលយើងពេញចិត្តហើយនោះយើងនឹងលើកលែងទោសឲ្យនាងបើនាងច្រឡំនិយាយជាមួយអ្នកណាម្ម៉ាន់ទោះបីជាអ្នកណាក៏ដោយយើងនឹងនាំនាងទៅឯនគរសាលីភ្លាមឯគិតទៅវាចង់ទៅជួយហើយតែសំណាអាក្រក់ខ្លួនជាសេះអាតែជួយយ៉ាងមិនកើតទៅអើយរោគវិធីស្អីក៏មិនកើតដែរលោកអើយអាយថយថយថយសិនថយសិនថយសិនចំណែកទី2អ្វីដែលយើងឲ្យនាងធ្វើនោះហើយហាមនាងប៉ះពាល់អាវុធគ្រប់ប្រភេទអាវុធស្អីទៅព្រះពូអាវុធគឺជាអ្វីក៏ដោយដែលធ្វើឲ្យគេរបួសឬក៏ស្លាប់ដែលយើងហាមនាងមិនឲ្យប៉ះពាល់អាវុធព្រោះយើងមិនទុកចិត្តនាងទេមិនថាបើសិនជានាងមានអាវុធនៅក្នុងដៃនាងអាចសម្លាប់យើងទៀតយើងប្រាប់ហើយថាយើងមិនជឿសម្ដែងនឹងទៀតទេមានតែទង្វើជាក់ស្ដែងប៉ុណ្ណោះដែលយើងជឿនោះនាងតែងខ្លួនធ្វើជាប្រុសក៏ល្អដែរនៅពេលដែលយើងនាំនាងទៅនគរបើគេគ្រប់គ្នាដឹងថានាងជាអ្នកណានោះនាងពិតជាពិបាកហើយក្នុងការដែលយើងបង្រៀនឲ្យនាងធ្វើជាមនុស្សល្អអញ្ចឹងនាងក៏ធ្វើជាមនុស្សប្រុសសិនទៅរហូតដល់នាងធ្វើជាមនុស្សល្អហើយអូនគឺជាមនុស្សស្រីហើយឲ្យទៅជាមនុស្សប្រុសបានចាំមិនទៅព្រះពូបានធីមន្តាបើយើងត្រូវការឲ្យនាងធ្វើប្រុសនាងត្រូវតែធ្វើអីបែបនេះដាស់សេះលេខ្លាចចិត្តទៀតហើយព្រះនេះជាមុតអាទៅបង្គំទ្រាំលេបានហើយអើយប្រធានវងមីវិទ្ធាសុទ្ធវិសេសក្រៃប្រវេទីថាថាแปลงกายหือใดยิ่งทั้งคิดจะให้ใครได้แปลงกายก็ทำได้ด้วยมนตราของอาจารย์จัดอักระจัดอักระចិត្តអាក្រក់ចិត្តអាក្រក់ចិត្តអាក្រក់នាងជាមនុស្សប្រុសហើយណាទេមន្តាទៀងเจ้าจองHãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
นียงเคลียนหายในที่บนท้ายยังสู้ทานเนียงเคลียนหายในหัดไอ้ก้อนมันใช่ไหมเนียงมันเติ้ลในยัยจมูกเนี่ยนานเตียงอ้อตัวใบเชียนนานในยัยจมูกเนียงกัดได้เนียงสดับบ้านใต้หามเนียงในยัยชายตอบวิ่งเฮ้ยนี่เนียงเรื่องจังสารบ้องจมูกเยอะไงเฮ้ยบันดูจะด่ากระเอาเกตเวอร์ก็บันเอาเกตในยัยเฮ้ยเราไปเกมันได้เยอะด้วยสำหรับแต่เบียดจัดคังเกคังไอ้เฮ้ยยังห้ามในยัยจมูกเนี่ยเซ็งเล่ยๆแต่ยังบ้องที่นบองไอโอในยัยจมูกบ้องที่นบองบ้านได้บ้องสบายจัดคังนี่นี่ไอ้เหมือนมันจะใส่เตี้ยเต้นนะไอ้เจ็บเปล่ามันเอาเปล่าเกมันเอาแบบนี้เต้ทั้งไงกร้อยห้ามเอาเกย์แบบในเตียนเลิกเล่นแต่ยึงจัดกระประเทศจะบ่นจัดกระไอ้เกิดไทยยังจะนักกล้ามเต้ก็มิ้นเฮ้ยไอ้เกิดใบได้เข้าได้เต้กราบตูนเฮ้ยไอ้บาสันจะเข้าหายด้วยตาเบียดตกได้เต้กราบตูนยืมมาด่าตัวไอ้เต้ไอ้เกิดบ้านนะแต่ไอ้เกิดเข้าไม่มีแน่นุทลอบจ่ายยืงเด็กทั่วยืงบีตายหนึ่งสลัมบาสันจินนี่มีกำลังคลั่งเชียงนี่ยืงสลัมบัตรให้เฮ้ยปนตายขบเองไอ้ตัวยันหน้ากันน้อยแต่ขบเองได้กระราบตูนจิกขมเองมันจะทอมเต้ไงในขมเองปืนปูนบันดังแต่ให้จ้าตุ่มร้อมทอมล้างอากราดดอกธนานาเต้ยืงเตะแต่มากราบเนียงบ้ามันจังเชื่อเรื่องเวบีบาปดนะยืงจังเอาเทพมนทามิสสำหรับสระสะอันเติบยืงประดาวเนียงเอาทุ่นจัดอักระจัดอักระเป็นเมนที่มันทาปรโปบ้องธนวงจัดให้นะจัดให้ปรโปมันจังเตอร์เตอร์หนาได้เตอร์ปรโปขมิ้นละงงสรกเต้เนอไอ้น่าคือยังเตอร์ตีนเอาให้มันโกสัวเต้เตรียมคลุ้นใช้ดำนาเตอร์ไปจีไอตัวบกบโชดได้ตีได้โรคจัดได้ทุกดำนาหนักหายไปได้จะบดอ้าวตามเอาโอ้ยโอ้ยชื่อเตี้ยได้ชื่อเตี้ยหายเคยตีปนี่ตัวยับชื่อจริงก่อนเปล่าชื่อจำปนน่ะเวียนมันทั้งคนเขาเต้มันโอเคเมืองนี้
ក្រោកឈរឡើងហើយដើរមករកយើងមក